ចម្រើនពរញាតិញោមទាំងអស់ណាកាលពីវីដេអូមុនឬក៏មេរៀនមុនយើងបានរៀនអំពីការសូត្រធម៌សុំខមាទោសដែលហៅថាឧត្តមង្គលអញ្ចឹងដល់មេរៀនទី11នេះយើងសូត្ររៀនសូត្រអំពីធម៌ឧទ្ទិសបុណ្យកុសលដល់ទេវតានិងអ្នកអញ្ចឹងសូមថាតាមម្ដងមួយម៉ាត់ម្ដងមួយម៉ាត់សិនចាំយើងសូត្រតាមរបៀបធម្មតាអាកាសដ្ឋាចភុមមដ្ឋាទេវានាគាមហិទ្ធិកាបញ្ញាណោអនុមោទន្តោចេរັງរក្ខន្តោសាសនង អាកាសដ្ឋាចភុមមដ្ឋាទេវានាគាមហិទ្ធិកាបញ្ញាណោអនុមោទន្តោចេរັງរក្ខន្តោរាជាណោអាកាសដ្ឋាចភុមមដ្ឋាទេវានាគាមហិទ្ធិកាបញ្ញាណោអនុមោទន្តោចេរັງរក្ខន្តោញាតយោអាកាសដ្ឋាចភុមមដ្ឋាទេវានាគាមហិទ្ធិកាបញ្ញាណោអនុមោទន្តោចេរັງរក្ខន្តោបាណិណោអាកាសដ្ឋាចភុមមដ្ឋាទេវានាគាមហិទ្ធិកាបញ្ញាណោអនុមោទន្តោចេរັງរក្ខន្តោណោសតិយអញ្ចឹងធរអាកាសដ្ឋានេះមាន5វគ្គហើយបើញាតិញោមបានរៀនចាំតែមួយវគ្គហើយដល់វគ្គទី2ទី3ទី4ទី5នឹងដូចតែគ្នាខុសគ្នានៅចុងចុងតិចទេនៅខាងចុងដូរមួយម៉ាត់ពីរម៉ាត់ម៉ាត់ពីរម៉ាត់ខាងចុងតិចទេអញ្ចឹងឥឡូវយើងមកសូត្រតាមរបៀបធម្មតាវិញអាកាសដ្ឋាចភុមមដ្ឋាទេវានាគាមហិទ្ធិកាបញ្ញាណោអនុមោទន្តោចេរັງរក្ខន្តោសាសនង អាកាសដ្ឋាចភុមមដ្ឋាទេវានាគាមហិទ្ធិធិកាបញ្ញាណោអនុមោទន្តោចេរັງរក្ខន្តោរាជាណោអាកាសដ្ឋា
จะพมมาทาเตเวียนเนกียมะหัตถิกาปัญญังโนอนุโมตันตเจรังรักขันตญเยตโยอากาศัทธาจะพมมาทาเตเวียนเนกียมะหัตถิกาปัญญังโนอนุโมตันตเจรังรักขันตปาณิโนอากาศัทธาจะพมมาทาเตเวียนเนกียมะหัตถิกาปัญญังโนอนุโมตันตเจรังรักขันตโนสติ